ហេតុអ្វីបានជាមនុស្សស្រីម្នាក់សម្រេចចិត្តចាកចេញពីមនុស្សប្រុសដែលខ្លួនស្រឡាញ់យើងនឹងស្រាប់ហើយថាមនុស្សស្រីមិនងាយនឹងស្រឡាញ់អ្នកណាម្នាក់ទេហើយបើសិនជានាងស្រឡាញ់អ្នកណាម្នាក់ហើយក៏នាងមិនងាយនឹងចៃផ្លូវនេះដែរប៉ុន្តែមានមូលហេតុដែលអាចធ្វើឲ្យនាងសម្រេចចិត្តដល់លំមាក់នេះទី1គឺមនុស្សប្រុសនឹងគឺមានគេហៅថាការក្បត់ចិត្តចេញដឹងហើយការអំពើក្បត់ចិត្តនេះអ្នកណាក៏មិនអាចទទួលយកបានដែរទី2គឺមនុស្សប្រុសលែងខ្វល់អំពីនាងតតែសោះតែម្ដងជាមនុស្សប្រុសដែលគ្មានពេលវេលាដែលលែងយកចិត្តដាក់លែងខ្វល់ពីនាងហើយនាងក៏មិនដឹងថានឹងនៅជាមួយធ្វើអ្វីទៀតដែរពីព្រោះហាក់ដូចជាពុំមានតម្លៃទៀតទេទី3គឺមានចរិតលក្ខណៈខុសគ្នាច្រើនពេកអញ្ចឹងបើសិនជាខុសគ្នាតិចតួចអាចយល់យល់គ្នាបានអាចសម្របសម្រួលគ្នាបានប៉ុន្តែបើសិនជាយើងមានចរិតលក្ខណៈខុសគ្នាខ្លាំងពេកនោះយើងរស់នៅជាមួយគ្នានឹងមានតែការឈ្លោះប្រកែកមានតែការទាស់ទែងគ្នាទេអញ្ចឹងនាងក៏នឹងសម្រេចចិត្តចាកចេញពីបុរសនោះដែរបាទចំណុចទី4គឺបុរសនោះអត់ចេះសាទរឬក៏អត់ចេះលើកទឹកចិត្តអញ្ចឹងពេលដែលនាងមានបញ្ហាលំបាកបុរសនោះក៏អត់ចេះលើកទឹកចិត្តនាងអត់ចេះជំរុញទឹកចិត្តនាងហើយពេលដែលនាងសម្រេចនៅកិច្ចការងារណាមួយក៏បុរសនោះអត់ចេះលើកទឹកចិត្តដែរឬក៏អត់ចេះសាទរដែរអញ្ចឹងនាងគិតថាបើសិនជានៅជាមួយក៏ពុំមានតម្លៃអ្វីទេដែរចំណែកចំណុចទី5គឺបរិះម្នាក់នោះព្យាយាមគ្រប់គ្រងនាងខ្លាំងពេកតាមពិតពេកខ្លះបរិះម្នាក់នោះគាត់ភ្លេចគិតថាយើងគឺជាដៃគូរបស់នាងមិនមែនជាច្បាយនាងច្បាយនីរបស់នាងទេអញ្ចឹងយើងដៃគូស្នេហាគឺត្រូវតែមានគេហៅថាមានការជួយគ្នាមានការសម្របសម្រួលគ្នាមានតម្លៃស្មើគ្នាមិនមែនមកគ្រប់គ្រងឬក៏ធ្វើជាច្បាយនីនោះទេហើយចំណុចទី6គឺបរិះនោះប្រច័ណ្ឌនឹងនាងខុសរឿងឬក៏ប្រច័ណ្ឌដូចមានហេតុផលតែប៉ុន្តែបើសិនជាយើងប្រច័ណ្ឌនារីគឺគាត់ស្រឡាញ់យើងណាហើយគាត់ដឹងថាយើងស្រឡាញ់ប៉ុន្តែបើសិនជាយើងប្រច័ណ្ឌដោយគ្មានហេតុផលត្រឹមត្រូវដោយគ្មានហេតុផលច្បាស់លាស់ទេនាងមិនពិតជាមិនពេញចិត្តទេអញ្ចឹងការដែលប្រច័ណ្ឌគ្មានហេតុផលច្បាស់លាស់ត្រឹមត្រូវនោះនឹងធ្វើឲ្យនាងមានអារម្មណ៍ថារំខានហើយនឹងធ្វើឲ្យនាងមានអារម្មណ៍ថាបរិះនោះគឺរោគរឿងនាងទៅវិញទេមិនមែនជាការស្រឡាញ់ទេហើយចំណែកចំណុចចុងក្រោយគឺមនុស្សប្រុសនោះងប់ងល់នឹងលបែងឬក៏ស្រាខ្លាំងពេកឬក៏អំពើអបាយមុខខ្លាំងពេកយើងនឹងស្រាប់ហើយកាលណាតែមនុស្សប្រុសគាត់ងប់ខ្លាំងពេកជាមួយនឹងលបែងឬក៏ជាមួយស្រាគឺនឹងនាំនៅភាពអន្តរាយអញ្ចឹងមិនមែនអន្តរាយតែបុរសនោះទេអញ្ចឹងនារីដែលនៅជាមួយក៏គាត់អន្តរាយជាមួយដែរបាទអញ្ចឹងទាំងអស់នេះគឺជាហេតុផលសំខាន់ៗមួយចំនួនដែលធ្វើឲ្យនារីម្នាក់សម្រេចចិត្តចាកចេញពីបុរសដែលខ្លួនស្រឡាញ់